សួស្តីជាងនេះគឺជា motor drain pump ឬក៏ motor ទាញទឹកចេញពីធុងបោកខោអាវម៉ាក LG ជាប្រភេទ DC 13.5 V តួនាទីរបស់វាគឺវាធ្វើការទាញដុំបណ្ដូលធុងឲ្យជាប់ជាមួយនឹងថាសនិងទាញក្លាពេដើម្បីបង្ហូរទឹកចេញមុនធ្វើការពូតចឹងករណីដែលវាខូច motor នេះគឺធ្វើឲ្យទឹកសល់នៅក្នុងធុងទឹកហូរអត់អស់វាអត់ទាញភ្ជាប់ជាមួយនឹងថាសចឹងវាអាច load error code OE ចឹង motor ហ្នឹងយើងអាចរកទិញបាននៅ EP Shop សាខាក្រុងតាខ្មៅលេខទំនាក់ទំនង Telegram ដូចខាងក្រោមអរគុណ។